ចាអញ្ចឹងលោកតាលោកយាយក្តីខ្ញុំក្តីយើងព្យាយាមបំពេញបុណ្យបារមីធម៌ហៅថាបញ្ញាបារមីធម៌យើងស្ដាប់ពាក្យជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធចាដើម្បីឲ្យបានចេះដឹងដើម្បីចម្លងនៅបញ្ញាពោធិញ្ញាណរបស់ព្រះសម្មាសម្ពុទ្ធទុកក្នុងសន្តានចិត្តនិងកំពុងតែសន្សំនៅបញ្ញាបារមីធម៌ហ្នឹងចឹងណាលោកតាលោកយាយបើសិនតែយើងមានបារមីធម៌នឹងហើយមានអំណាចអាចកំចាត់បងនៅកិលេសមិនមានអំណាចឈ្នះអ្នកណាមួយក្នុងលោកនោះទេគឺមានអំណាចឈ្នះនៅអកុសលដែលកំពុងតែដឹកជីវិតហ្នឹងចាអញ្ចឹងយើងស្ដាប់សិក្សារៀនសូត្រតាមពាក្យឱវាទជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដូច្នេះបញ្ញាកើតឡើងជាបញ្ញាពលៈបញ្ញានឹងមានកម្លាំងទៅជាបារមីធម៌អាចឈ្នះនៅពួកកិលេសដែលកំពុងដឹកជីវិតដែលយើងគ្មានបញ្ញាជាបារមីធម៌យើងធ្វើទាស័យទាសារបស់កិលេសចាធ្វើទាស័យទាសាបំរើតែលោភៈទោសៈមោហៈចាមិនត្រឹមតែជាតិនេះទេ គឺបំរើរាប់អនេកជាតិមិនអស់ចាហើយបើសិនជាចាយើងមិនបានព្យាយាមបំពេញនៅបញ្ញាថ្នាក់ស្ដាប់ចាហៅថាសត្តមយបញ្ញានឹងទេ ស្ដាប់ដើម្បីឲ្យចម្រើនបញ្ញាទេចាយើងច្បាស់ជានៅតែធ្វើទាស័យទាសារបស់កិលេសនឹងឯងចាអញ្ចឹងបានតែស្ដីសេចក្តីសៅមងទុកទោមណោះចាទទួលនៅសេចក្តីទុកក្នុងកំណើតអបាយភូមិឬមនុស្សមានបញ្ចវរិយមានពាវរិយចាសោនៅសេចក្តីទុកលំបាកអ្នកណាមួយមកជួយអ្នកណាបានណាចាមានតែយើងពឹងលើសោតវិញ្ញាណដែលយើងនេះចេះស្ដាប់នេះមិនថ្លង់នេះចាយើងស្ដាប់តាមពាក្យជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដើម្បីចម្លងនៅបញ្ញាបារមីធម៌ចាដើម្បីជាអំណាចអាចឈ្នះនៅពួកកិលេសពាក្យថាឈ្នះហ្នឹងគឺបានន័យថាលែងធ្វើទាស័យទាសារបស់កិលេសនឹងទៀតហើយចាកើតឡើងយើងច្រានចោលមិនមែនអញទេឃើញទេបានន័យថាបដិញ្ញាថាមិនធ្វើទាស័យទាសារបស់កិលេសហ្នឹងតែបានដែរលោកតាលោកយាយទាំងអស់គ្នាចាអញ្ចឹងគួរយល់រឿងពេលវេលាត្រូវរៀនអំពីសិក្ខាបទ5ដូចខ្ញុំបានបង្ហាញហើយលើកនៅសិក្ខាបទទី1និងទី2ចាអញ្ចឹងបានថាការដែលយើងញ៉ាំងសិលដូចជាញ៉ាំងសិលបាណាឲ្យកើតឡើងចិត្តរបស់យើងនឹងមានមេត្តាបារមីធម៌ឃើញទេចាព្រោះយើងឲ្យនៅអាយុជីវិតដល់ពួកសត្វទាំងឡាយមិនបៀតបៀនហ្នឹងយើងបដូរបានមេត្តាបារមីឃើញទេចាដល់ទៅពេលយើងមិនប្រព្រឹត្តខ្លួនឯងហើយវាចាការប្រើសរសើរត្រេកអរនឹងគេសម្លាប់ចាជួនកាលមិត្តពធលោកអ្នកជាអ្នកមានសិលស្រឡាញ់សិលយើងអត់បានស្ដាប់សិក្សារៀនសូត្រយើងអត់ដឹងថាសិលនឹងត្រូវបណ្ដុះយ៉ាងម៉េចឲ្យបានស្អាតផូរផង់ចាមិនសម្រាប់ខ្លួនឯងទេប៉ុន្តែជួនកាលទៅផ្សារទៅទិញម្ហូបអាហារអីលោកយាយលោកតាខ្ញុំជំរាបទៅនឹងទៅដើម្បីឲ្យយាយព្រោះយាយលោកយាយលោកតាគាត់ជួនកាលនៅធ្វើជាចុងភៅចាទៅផ្សារផ្សោអីចឹងទៅទិញម្ហូបអាហារព្រោះបានខ្ញុំបញ្ជាក់អញ្ចឹងមានលោកយាយម្នាក់ហ្នឹងគាត់មករៀនប៉ុន្តែខ្ញុំអត់បានបញ្ជាក់ត្រង់នៃសេចក្តីខ្លះគាត់មិនធ្វើខ្លួនឯងទេបើថ្ងៃមួយនោះមានកិច្ចនៅក្នុងកន្លែងអញ្ចឹងទៅគឺថាគាត់មិនទាន់កោសក់អីចឹងទៅបើណាគាត់ឲ្យទៅទិញម្ហូបគាត់ថាមិនអីទេអញ្ចឹងលោកយាយទៅទិញទៅណា4 5គីឡូទៅទិញខ្មោចតិចសាក់អីមកណាគាត់ទៅទិញមកខ្ញុំហ្នឹងក៏គ្មានសញ្ញាទេព្រោះតែយាយទិញគ្រាន់បើទិញរបស់ស្រស់ស្រស់ហ่ะចឹងណាឲ្យយាយទៅទិញរបស់ម្ដាយស្រស់ស្រស់អញ្ចឹងក៏នឹកឃើញថាយាយគ្រាន់បើប៉ុន្តែមិនដឹងយ៉ាងម៉េចទេណាចាដល់ថ្ងៃក្រោយប្រើគាត់ទៀតណាលោកយាយទិញម្ហូបមកទៀតមកណា4 5គីឡូមកចឹងថាអូយស្មាននឹងទិញបានអីទេចាស់យើងគាត់តែទៅឃើញអញ្ចឹងទៅព្រោះយើងថាឲ្យខ្ញុំ4 5គីឡូខ្ញុំទៅវិញមកយកឥឡូវហើយគាត់ថាអញ្ចឹងណាចាខ្ញុំថាអូលោកយាយថ្ងៃមុនអញ្ចឹងដែរចាអត់ពិបាកទេចាយើងទៅដល់យើងថាខ្ញុំទៅទិញឯនោះអីវ៉ាន់នេះសិនហើយតាំងខ្លឹងខ្ញុំ4 5គីឡូទៅណាខ្ញុំមកយកឥឡូវហើយបានហើយខ្ញុំក៏ជំរាបថាហ្នឹងលោកយាយ លោកយាយបើដូចជាប្រើសរសើរត្រេកអរនឹងគេអញ្ចឹងបានតែចឹងយើងមិនធ្វើខ្លួនឯងតែយើងប្រើណាដល់ពេលយើងមានភាសាអញ្ចឹងបានន័យថាគេធ្វើឲ្យយើងអញ្ចឹងបានន័យថាដូចយើងប្រើគេឲ្យសម្លាប់ឲ្យយើងអញ្ចឹងចឹងគាត់ភ័យហ្មងគាត់ថាខ្ញុំអត់ដឹងសោះចាខ្ញុំអត់ដឹងថាទោសសោះណែតំណឹងបានជានឹកភ្នែកចង់ជម្រាបជូនដល់លោកអ្នកជាអ្នកស្រឡាញ់សិលទាំងអស់គ្នាចាយើងត្រូវយល់ណាបើទៅទិញម្ហូបអីឃើញគាត់ស្លាប់អីចឹងខ្មោចត្រីខ្មោចអីចឹងណាយើងទិញទៅប៉ុន្តែយើងកំណែថ្លឹងខ្ញុំ4 5គីឡូតិចទៀតខ្ញុំមកយកវិញអានឹងបានន័យថាដូចជាយើងប្រើគេឲ្យសម្លាប់អញ្ចឹងដាក់បានទេលោកតាលោកយាយចាអញ្ចឹងដើម្បីយើងស្រឡាញ់សិលកើតមកមានសុខភាពល្អមានអាយុដល់ខៃខៃជាស្លាប់មិនបានក៏ពិតមែនតែកុំឲ្យវាមានទុក្ខលំបាកកាយពិបាកចិត្តចាដោយសារឈឺលំបាកកាយពិបាកចិត្តដោយសាររោគាព្យាធិអញ្ចឹងយើងមានតែរក្សាសិលទេរក្សាសិលបាណានឹងអញ្ចឹងទៅចាអញ្ចឹងយើងចង់ទិញម្ហូបអីអ្វីដែលមិនឃើញមិនលឺមិនគៀសចាបានន័យថាមិនឃើញគេសម្លាប់មិនលឺសัตว์នឹងស្រែកញែកញ៉ាច់អីទេចាមានថ្ងៃមួយនោះលោកយាយម្នាក់គាត់បបួលទៅលេងផ្ទះគាត់ដល់ទៅអញ្ចឹងទៅគេនឹងក្រមនឹងឡើងមកឃើញសត្វមន់ណោះគេចងជើងចាហើយដល់តែពេលអញ្ចឹងទៅស្រាប់តែពេលមហូបឃើញមហូបមន់ហ្នឹងខ្ញុំអង្គាគេតែប្រហែលជាចៅនឹងមិញហើយមន់ហ្នឹងហើយមិញហ្នឹងអញឃើញនឹងកម្មចដើហ្នឹងស្រាប់តែពេលមហូបឃើញយកមកចឹងអង្គាណាខ្ញុំអត់ឃើញគេសម្លាប់ទេមិនឮចៅនឹងស្រែកទេប៉ុន្តែខ្ញុំអង្គាអូប្រហែលជាធ្វើដើម្បីអញហើយអញ្ចឹងកុំហូបចាអត់ហូបទេគេដាក់មកចឹងអត់ហូបទេស្ដាប់តនេះលោកតាលោកយាយទាំងអស់គ្នាចាពួកអីយើងឃើញយើងឃើញអត់លឺទេប៉ុន្តែយើងអង្គាគេប្រហែលជាអាហ្នឹងហើយឃើញមិញហ្នឹងណាអញ្ចឹងកុំទិញហើយកុំពិសាចាលើកលែងតែរបស់ដែលមិនឃើញមិនលឺចាមិនអង្គាអាហ្នឹងយើងពិសាទៅដល់តនេះនឹងឈ្មោះថាបុគ្គលនឹងមានសិលបាណាហើយឈ្មោះថាមានមេត្តានឹងទៅជាបារមីធម៌ដោយពិតប្រាកដចាអាចមានអំណាចឈ្នះនៅពួកកិលេសលែងធ្វើទាស័យទាសារបស់កិលេសទៀតហើយចានឹងគួរយល់ណាស់នឹងមួយយ៉ាងទៀតចាលោកអ្នកខ្លះតែនិយាយថាណែញពងមន់ពងទាអីហ្នឹងឥឡូវហ្នឹងគេធ្វើជាខ្សែភ្លើងអីចឹងចឹងទេអត់ទោសទេអត់មានអីទេតែលឺចឹងឯងលោកតាលោកយាយចាប៉ុន្តែបើសិនជាគាត់មិនទាន់បែកសបកទេយើងអង្គាអីរស់ឲ្យងាប់ណោះញាក់មានជីវិតឬអត់ណោះអញ្ចឹងបើសិនជាមិនទាន់បែកសបកទេកុំទិញ នេះកងវាអត់ឈ្មោលទេទិញតើ អាចាហ្នឹងហើយឬគេថាអញ្ចឹងយើងកុំតាមឲ្យសោះចាពួកអីវាអត់សបកគាត់អត់ទាន់បែកចាដល់អញ្ចឹងយើងកុំទិញចូលចង់ទិញទិញបើយើងដើរទៅឃើញបែកយើងទិញមកតែបែកសបកគាត់ស្លាប់ហើយចាបើប៉ុន្តែបើមិនទាន់បែកមិនទាន់ប្រេះទេទោះបីជាថាមិនក៏ដោយគឺកុំទិញឲ្យសោះអាហ្នឹងឈ្មោះថាបុគ្គលស្រឡាញ់សិលបាណាតតនេះទាំងអស់គ្នាចាពួកអីដូចខ្ញុំជម្រាបចឹងយើងរស់យើងខ្លាចណាស់ការដែលគេវិវត្តតធៈកັບចាក់សម្លាប់ចាខ្លាចណាស់ដែលគេគ្មានមេត្តាបើខ្លាចអញ្ចឹងលុះត្រាតែយើងស្រឡាញ់សិលដូចខ្ញុំជម្រាបអញ្ចឹងចាអញ្ចឹងបានថាសិក្សាវិធនហ្នឹងខ្ញុំជម្រាបអញ្ចឹងទៅចាហើយមិនសម្រាប់ខ្លួនឯងហើយគឺយើងកុំប្រើសរសើរត្រេកអរសម្រាប់ឲ្យសោះកំថែនៅកូនអើយមើលមើលក្រោយនឹងតិចមើលចាកុំឲ្យសោះអាហ្នឹងប្រើហើយដល់តែប្រើគេទៅអនាគតអ្នកដែលយើងប្រើហ្នឹងកើតមកជាកូនចៅយើងរោគាព្យាធិជំងឺតម្កាត់អញ្ចឹងយើងត្រូវរួមសុខទុក្ខត្បិតតែយើងជាសុខភាពល្អអាយុម៉ែវែងមែនប៉ុន្តែយើងត្រូវតែក្រៀមក្រំចិត្តជាមួយអ្នកដែលយើងប្រើចែលវិលវឹងមកកើតជាកូនចៅញាតិសន្តានអញ្ចឹងយើងត្រូវរលុយចិញ្ចឹមតាគេហ្នឹងទៅចិញ្ចឹមតកូនចៅហ្នឹងមើលរោគតាគេហ្នឹងទៅហើយតាំងយើងធ្វើអើយខ្ញុំហើយអីក៏កម្មក្រាស់ម៉េះចាបានលុយមកអស់មើលតែជំងឺកូនចៅចាកុំធ្ងោអាហ្នឹងមកពីយើង ប្រើគ្នានោះជាតិមុននោះចាប្រើហ្នឹងឯងបានយើងបានផលនឹងអញ្ចឹងមកហើយយើងទៅបន្ទោសពីណាដាប់តទេលោកតាលោកយាយទាំងអស់គ្នាចាអញ្ចឹងយើងវាចាក់ទាំងអស់ចាបានកើតមកខ្លួនយើងក្តីកូនចៅស្វាមីភរិយាចាកើតមកនោះគឺមានសុខភាពល្អទាំងអស់គ្នាមិនលំបាកកាយពិបាកចិត្តចាត្បិតតែមានភ្លើងកិលេសភ្លើងទុក្ខវាដុតរោលនឹងវាដុតរោលណាស់ទៅហើយប៉ុន្តែកុំឲ្យថែមនៅពាវរាទៀតចាធ្វើម៉េចកើតមកវាមានអត្តភាពនេះវាត្រូវតែមានភ្លើងទុក្ខដុតឲ្យចាស់ឲ្យឈឺឲ្យស្លាប់សូម្បីតែព្រះអរហន្តក៏នៅតែជរាព្យាធិចឹងដែរតែត្រឹមតែសោតាជរាព្យាធិតែ7ជាតិទេយើងមិនដឹងការទេចាហើយវិញនិយាយពីភ្លើងកិលេសវិញយ៉ាងវាដុតរោលនឹងឲ្យតែឃើញលឺហិតលិតកម្រើកចិត្តគិតដោយលោកតាមានប្រសាសន៍មុននឹងអញ្ចឹងគ្រាន់តែឃើញគេហ្នឹងកើតភ្លើងកិលេសស្រឡាញ់ចង់បានឃើញទេអាហ្នឹងកំពុងឆេះជាភ្លើងណាលោកតាចាឆេះជាភ្លើងដុតរោលក្នុងចិត្តចុះបើភ្លើងដុតរោលអញ្ចឹងវាមានអីជាសុខសោមនស្សចាវាមានតែទុកទោមនស្សលំបាកកាយពិបាកចិត្តណានឹងដូចជារឿងហរិតបោះអញ្ចឹងចាហរិតបោះហ្នឹងតួអង្គពុទ្ធជាម្ចាស់យើងកាលនៅកើតស្លាប់ក្នុងសង្សារវដ្តហើយលោកបានត្រាស់ដឹងហើយបានសម្ដែងត្រាស់ដល់ពពួកយើងទាំងអស់គ្នាដែលជាពុទ្ធបរិស័ទឲ្យដឹងថាកាលនោះតថាគតកើតជាតបោះចាមានតបៈធរខ្ពង់ខ្ពស់ចេះហោះហើរលើអាកាសចាហើយមិនតិចទេធ្វើសមណធរនឹងតែជាកុសលលោកីជាឈានជាលោកីយៈទុបបញ្ញិនចាក្រោយមកក៏ឃើញថាក្នុងព្រៃនឹងមានទឹកអន្សើមអីច្រើនអញ្ចឹងចង់ពិបាករស់នៅក៏ចេញមកដើម្បីរកស្វែងរកផតអាហារក្នុងស្រុកភូមិអីចឹងទៅអញ្ចឹងចាបរិជានឹងឃើញជ្រះថ្លាឃើញបិណ្ឌអីចឹងទៅដើរស្វែងរកជ្រះថ្លាក៏បណាឲ្យនៅក្នុងសួនឧស្សាហ៍ដើម្បីជួយបំរុកបំរុងអាហារភោជនអញ្ចឹងទៅហើយគ្រប់តបោះចាអត់មាននឹកនេះរឿងអីទេមួយថ្ងៃគិតតែថ្វាយទៀននឹងឯងចាថ្ងៃមួយព្រះរាជាក៏អត់បាននៅពេញការគ្រប់ឲ្យទៀនដូចសពដងទៅធ្វើរាជកិច្ចទៅតាមព្រំបទលអីចឹងទៅក៏ផ្ញើតួនាទីនឹងដល់ទៅមហេសីឈ្មោះនាងមុទុលក្ខណៈទេវីថាណែមនីនាងចូលនាងជួយបំរើនៅតក្កណីយបុគ្គលណាពួកយើងអត់បាននៅទេនាងមុទុលក្ខណៈទេវីក៏ទទួលនៅភារកិច្ចហ្នឹងសពដងចឹងទៅដល់ថ្ងៃមួយនោះក៏ដូចថាចាំយូរពេកអីចឹងទៅក៏នាងមិនបានជាចាដូចថាមិនបានជារៀបរយដែលការដណ្ដប់ឬក៏អីមិនអកប្បកិរិយាបានល្អនោះទទួលហារិកតបោះនោះហោះមកដល់កលេចទៅស្រាប់តែកើតឡើងនៃអកុសលកើតលោភៈជាប់ចម្ពាក់រដងមានសង្រួមមិនបានមើលនេះឯងណាសថ្ងៃហ្នឹងចៃដន្យក៏កលេចចឹងទៅក៏ឃើញក៏កើតមានការជាប់ចម្ពាក់ភ្លើងកលេសដុតរោលលោកតាស្ដាប់បានដែរចាលោកតានិយាយស្ដាប់បានដែរសិតតែភ្លើងកលេសហ្នឹងវាដុតរោលក្នុងចិត្តត្មងចាទទួលចង្ហាន់បណ្ឌបាតសិតតែឈានដែលកើតមានសិតរលាយបាត់ពេលហ្នឹងហោះលែងកើតត្មងណែខ្លាំងប៉ុណ្ណឹងណាលោកតាចាខ្លាំងណាស់អាចដុតបំផ្លាញឈានអភិញ្ញាលោកីហ្នឹងរលាយបាត់អស់ហោះលែងកើតណែគ្រាន់តែលោភៈជាប់ចម្ពាក់ប៉ុណ្ណឹងណាឃើញខ្លាំងប៉ុណ្ណាគួរឲ្យខ្លាចដែរលោកតាលោកយាយខ្លាចទេចាអញ្ចឹងបានគុំចម្លងភ្លើងចាតែចម្លងភ្លើងហើយគ្មានដុតពីណាទេដុតទៅខ្លួនដុតទៅចិត្តហ្នឹងឲ្យក្តៅរលរលាយអស់នៅគុណធម៌ហើយចុះបើយើងអាម៉ាក់អាមុំហ្នឹងរត់ទៅរលាយអស់បាត់ទៅហើយឈានអបញ្ជាគង់ទៅរលាយចាចុះកុសលល្មមមិនដឹងរលាយរិចរិលប៉ុណ្ណាទៅអកុសលខ្លាំងប៉ុណ្ណាមានអីហារិកតបោះហ្នឹង3បាត3ភាគរបស់ខ្លួននឹងដើរពីមុនហោះឥឡូវដើរមកដល់សុកក្រុមក្រែលែងឃ្លានបាយភ្លើងនឹងដុតខ្លាំងហ្នឹងលែងឃ្លានឆាន់អីដេកសន្ធឹកសន្ធៃមានតែចិត្តមួយមុខនឹកខំចង់បាននាងមុទុលក្ខណៈទេវីភ្លេចគិតថានាងមុទុលក្ខណៈទេវីនេះជាអគ្គមហេសីរបស់ព្រះរាជាដែលជ្រះថ្លានឹងបំពេញកិច្ចជ្រះថ្លានឹងខ្លួនជាអ្នកមានសិលភ្លេចគិតអត់លីង មោហៈវាបាំងខ្លាំងប៉ុណ្ណឹងមានអីព្រះរាជានឹងត្រឡប់មកវិញមិននឹកមហេសីមិននឹកអ្នកណាទេនឹកតបោះស្ទុះវឹងមកកាន់អាស្រមសិស្សឃើញតបោះហ្នឹង6 7ថ្ងៃហើយគាត់អត់មាននឹកនាបាយទឹកអីទេភ្លើងកិលេសវាដុតរោលហ៎ស្លេកស្លាំងចាទៅដល់ច្បាច់ប្របាទទានឹងថាបបិទ្ធលោកម្ចាស់ដល់ចម្រើនលោកម្ចាស់មានរោគអីតិដឹងមានការលំបាកយ៉ាងណាខ្ញុំកណាអត់បាននៅចាហារកតបោះឆ្លើយត្រង់ថាបបិទ្ធព្រះរាជាអាត្មាមានរោគគឺលោកភៈជាប់ចម្ពាក់នាងមុទុលក្ខណៈទេវីចង់បាននាងនឹងជាមហេសីណែឆ្លើយអត់ខ្មាស់ឃើញទេចាអញ្ចឹងឯពុទ្ធព្រះអង្គទ្រង់សម្ដែងនឹងថាឲ្យយើងជាពុទ្ធបរិស័ទឲ្យដឹងថាដែលវាអាចបំផ្លាញនៅកុសលធម៌ដល់ថ្នាក់ហ្នឹងហើយព្រះរាជានឹងអត់មានទុកទោសមនោះអីទេបោះពុទ្ធលោកម្ចាស់ដល់ចម្រើនក្រោកឡើងណាឆាន់ចង្ហាន់ទៅណាចាំខ្ញុំថ្វាយនាងចាំខ្ញុំកណាខ្ញុំថ្វាយនាងមុទុលក្ខណៈទេវីអូតាបោះលឺតែប៉ុណ្ណឹងយីពីសបាយចិត្តអូយងើបឡើងចាហូបទឹកហូបអីចឹងទៅ10កាយល្អល្អះទៅជាមួយព្រះរាជាចាទៅដល់ព្រះរាជាកិច្ចជាមួយនាងមុទុលក្ខណៈទេវីព្រោះនាងនឹងជាស្ត្រីមានបញ្ញាថាណែមនានាងអ្នកនាងជាហេតុហើយធ្វើឲ្យតបោះនេះដែលជាតក្កណីយបុគ្គលរបស់យើងណាវិនិច្ឆ័យអស់ហ่ะចឹងនាងត្រូវរកបាយយ៉ាងណាជួយហារឹកតបោះចាដល់អញ្ចឹងទៅមានអីហារឹកនឹងមកដល់អញ្ចឹងទៅព្រះរាជានឹងក៏ឲ្យនាងលក្ខណៈទេវីនឹងឲ្យទៅនាងនឹងអូបាយចិត្តហ่ะក៏ចេញដំណើរទៅចាទៅដល់ខ្លោងទ្វារហួសបន្តិចនោះនាងនឹងសួរថាណែបបិទ្ធតបោះដែលបើសិនជានាំខ្ញុំទៅតតែមានលំនៅបើអត់មានលំនៅទៅនៅឯណាហារឹកថាខ្ញុំចេញមកបួសច្រើនឆ្នាំមកហើយអត់មានផ្ទះសម្បែងអីទេចាឥឡូវចេះទៅសុំព្រះរាជាទៅនាងមុទុហ្នឹងណាលោកតាលោកយាយស្ដាប់ឲ្យបានណាចានាងមុទុហ្នឹងក៏ប្រើថាអញ្ចឹងទៅសុំព្រះរាជាទៅតបោះលឺអញ្ចឹងទៅវឹងបបិទ្ធព្រះរាជាឥឡូវអាត្មាបាននាងមុទុហ្នឹងទៅហើយនេះអញ្ចឹងតើតែមានលំនៅឋានអញ្ចឹងអាត្មាសុំលំនៅឋានអត់នោះនោះត្រង់កន្លែងអាផ្លូវគេដូចថាគ្មានមនុស្សទៅនោះអាត្រង់ហ្នឹងមានខ្ទមមួយខ្ទមហ្នឹងពីដើមហ្នឹងជាកន្លែងគេបន្ទោបងលិមួកអញ្ចឹងព្រះរាជាយកខ្ទមហ្នឹងទៅអូនោះអបងអត់ខ្ទមផងកន្លែងបន្ទោបងក៏ទៅយកដែរចាដឹកនាងនឹងចូលនាងថាខ្ញុំមិនចូលទេតើទៅបោះសម្អាតឲ្យស្អាតចាឲ្យទៅប្រយណាមានសុំព្រះរាជាទេណាចាទៅយកអាប្រដាប់បោះហេខ្ញុំដេកមិនកើតទេតើមានក្រែណែតើមានខ្នើយមុងតើមានពីងទឹកអង្គហើយតាបោះហ្នឹងមានអីនាងនឹងប្រើចេះទៅហើយមួយជើងយកអំបោះមួយជើងយកពីងមួយជើងយកអង្គមួយជើងយកខ្នើយមុងកទេខ្នើយលោកតាគិតបន្តិចមើលទុនដៃទុនជើងអត់ធ្លាប់ធ្វើជាតបោះហើយសន្ធឹងសន្ធៃ7ថ្ងៃមកហើយចាស្រាប់តែមានអីដោយអំណាចភ្លើងកិលេសហ្នឹងរត់រហូតដល់ទៅទុនជើងនឹកឃើញភ្ញាក់ព្រឹតចាភ្ញាក់ព្រឹតតែយីអញនេះការអញនៅជាតបោះហ្នឹងដូចអត់ពិបាកអញ្ចឹងសោះនេះស្រាប់តែគាត់បាននាងមុទុលក្ខណៈទេវីទើបនឹងបានតែមិនទាន់ដល់មួយថ្ងៃផងហត់នឿយប៉ុណ្ណឹងទៅហើយឃើញទេតិចទៅយកទៅសុំផ្ទះតិចទៅយកសុំអំបោះតិចសុំពីងសុំអង្គខ្នើយមុងអីមិនកើតទេចុះបើទៅមុខទៀតមិនដឹងជាចាកង្វល់ខ្វល់ខ្វាយប៉ុណ្ណាភ្ញាក់ព្រឺតហ្មងចាភ្ញាក់ព្រឺតមានហិរិអោតបៈតបតនេះលោកតាលោកយាយទាំងអស់គ្នាចាកូននឹកមិនកើតទេចាអានេះជាសិតតែជាគ្រឿងទុកឲ្យតាប៉ុណ្ណឹងទុកទៅហើយចុះបើលឹះនឹងទៅទៀតដឹកនាងនឹងយកទៅថ្វាយព្រះរាជាចានេះលោកតាសួរខ្ញុំទាញប៉ុណ្ណឹងណាលោកតាណាហ្នឹងហើយដល់តែថ្វាយព្រះរាជាព្រះរាជាថាមិនចឹងមិននាំនឹងមកវិញចឹងតើអូមិនកើតទេព្រះរាជាអើយចាគ្រាន់តែមិនទាន់ដល់មួយថ្ងៃផងអាត្មាហត់ណាចាកាលនៅជាតាបោះហ្នឹងដូចមិនចឹងសោះចឹងអាត្មាសុំថ្វាយនាងមុទុលក្ខណៈទេវីទៅវិញហើយចាអាត្មាឃើញទោសហើយនៅភ្លើងកិលេសដែលដុតរោលអាត្មាចាអាត្មាថ្វាយនាងនឹងហើយក៏សំដែងចង្អុលអំពីទោសនៃភ្លើងទុក្ខនិងភ្លើងកិលេសដែលដុតរោលនឹងឯងសិតតែមានអីចាដល់តែពេលលះអញ្ចឹងទៅ កុសលធម៌នេះដូចលោកនិយាយថាពីដើមវាឃើញថាយើងមានប្រព្រឹត្តនៅអំពើបាបហេតុតែមិនដឹងណាលោកយាយណាដល់ទៅពេលឃើញទោសតាហិរិនឹងអោតបៈនឹកឃើញខ្មាស់ខ្លាចតក់ស្លុតចាស់ខ្លាចតក់ស្លុតនឹងសេចក្តីដឹងដែលកើតតាមទ្វា6ដែលវាចម្លងនៅភ្លើងទុកភ្លើងកិលេសដុតរោលក្នុងសន្តានចានឿយណាយធុញទ្រាន់ស្អប់ខ្ពើមស្រាប់តែកុសលថ្នាក់អភិញ្ញាលោកីក៏កើតឡើងហ្មងស្រាប់តែអណ្ដែតតសែតហោះវឹងលែងខ្ចីអាល័យចាស់ទៅនៅក្នុងព្រៃរហូតដល់ទៅសគត់ទៅកាន់ទៅកាន់ព្រហ្មលោកជេលមើលវឹងមកតួអង្គពុទ្ធជាម្ចាស់យើងនឹងឯងសូមអនុមោទនាចាអញ្ចឹងណានឹងពុទ្ធជាម្ចាស់សម្ដែងឲ្យយើងដឹងថាបរិស័ទដែលតែមានភ្លើងកិលេសវាដុតរោលនឹងឲ្យដឹងទោសតែប្រហែលតថាគតបានអភិញ្ញាគង់វាអាចដុតបំផ្លាញខ្ទេចណាចាប៉ុន្តែដល់តែឃើញមានហិរិនឹងអោតបៈចាខ្លាចខ្មាស់តក់ស្លុតនឹងភ្លើងទុកនឹងភ្លើងកិលេសដែលដុតរោលតាមឃើញឬហិតលិតកម្រើកចិត្តគិតចាលែងខ្ចីមកកាន់ទីនោះទៀតហើយចាគឺថានៅក្នុងព្រៃរហូតទោះបីក្នុងព្រៃនឹងបបាក់យ៉ាងណាក៏ដោយចាលែងខ្ចីចេញមកហើយទីបំផុតចាបានត្រាស់ជាពុទ្ធមួយអង្គណែអញ្ចឹងបានថាលោកតាលោកយាយគួរយល់ណាទាំងអស់គ្នាគួរឲ្យឃើញអញ្ចឹងណាបានផុតចាក់ទុកអញ្ចឹងតើតែយើងសិក្សារៀនសូត្រតាក់ទងនឹងទ្វា6រឿយរឿយអញ្ចឹងទៅបានវាចម្រើនសតិនិងបញ្ញាកើតនិព្វទាញាណនឿយណាយធុញទ្រាន់កើតអតិនវញ្ញាណឃើញទោសចាឃើញទោសរស់នៅជាមួយនឹងសេចក្តីដឹងគឺរស់នៅកំពុងរស់នៅជាមួយនឹងភ្លើងដែលកំពុងឆេះចាសន្ធោសន្ធៅដែលព្រះអង្គទ្រង់សម្ដែងថារូបកាយយើងនេះប្រៀបដូចជាដំបូកទ្វា6ហ្នឹងប្រៀបដូចជារុនដែលវាចាវាមាននៅក្នុងដំបូកនោះហើយដំបូកហ្នឹងដុតចាភ្លៀបដូចជាភ្លើងអញ្ចឹងភ្លើងឡអញ្ចឹងចេញផ្សែងហុយទាំងយប់ទាំងថ្ងៃហើយជីវិតយើងអញ្ចឹងរូបកាយយើងប្រៀបដូចដំបូកអញ្ចឹងទ្វាទាំង6ហ្នឹងប្រៀបដូចជារុនបង្ហុយចាហើយកាយយើងហ្នឹងប្រៀបដូចជាឡភ្លើងដ៏ធំមួយចាហើយគាត់ឆេះរាល់ថ្ងៃចាឆេះទាំងយប់ទាំងថ្ងៃផ្សែងហុយទលោមរាល់ថ្ងៃតាមទ្វា6អញ្ចឹងមែនអីលោកតាលោកយាយទាំងអស់គ្នាចាយប់ក៏វាហុយវាគិតទៅនេះវាគិតទៅនោះអារម្មណ៍ស្រឡាញ់អារម្មណ៍ស្អប់អារម្មណ៍ខឹងហ្នឹងចាហុយទលោមឲ្យយើងធ្វើមិនឃើញផ្សែងលុះត្រាតែព្រះអរិយបុគ្គលទាំងឡាយដែលលោកឃើញដល់ឃើញអញ្ចឹងទៅបានលោកកើតសព្វសង្ខារេសុអនិច្ចសញ្ញានឿយណាយធុញទ្រាំស្អប់ខ្ពើមសង្ខារទាំងពួងចឹងណាចានឹងនឿយណាយបើយើងមិនទាន់ឃើញទេនឹងអត់ទេវានៅតែកើតចាត្រេកអររីករាយតគោះបោះបោកចានេះខ្ញុំគ្រាន់តែបញ្ជាក់ជូនដើម្បីឲ្យលោកតាលោកយាយក្តីខ្ញុំក្តីណាយើងជាកូនពុទ្ធដែលពុទ្ធព្រះអង្គទ្រង់ខំសន្សំនៅបុណ្យបារមីច្រើនសន្ធឹកបារមីទាំង30យ៉ាងលំបាក់ក្រៃពេកចារហូតដល់បានត្រាស់ដឹងនៅបញ្ញាពោធិញ្ញាណខំជាយាមត្រាស់សម្ដែងប្រសូតបានពុទ្ធបរិស័ទ4ចម្ពោះអញ្ចឹងយើងមានកតញ្ញូកតវេទិតាធម៌គ្រាន់តែដឹងគុណស្ដាប់សិក្សារៀនសូត្រហើយមានកតញ្ញូកតវេទិតាសងដោយសារយើងប្រព្រឹត្តឲ្យល្អក្នុងសិលចាប្រព្រឹត្តឲ្យល្អញ៉ាំងបញ្ញាពោធិញ្ញាណឲ្យកើតចឹងទៅនឹងឈ្មោះថាលោកតាលោកយាយមួយអង្គមួយអង្គម្នាក់ម្នាក់ហ្នឹងណាជាអ្នកដំណរបន្តសាសនារបស់ព្រះពុទ្ធជាម្ចាស់គ្រប់5000ព្រះវស្សាសូមអនុមោទនាចាចឹងលោកតាលោកយាយមានឆ្ងល់អីទៀតទេចាមានឆ្ងល់អីទៀតចាព្រោះនៅសល់ប្រហែលនាទីទៀតទេចាចេះណាពួកអីហៅថា យើងសូត្រមើលអង្គរបស់អត្តនាមានប៉ុន្មានអត្តនាទានាមានអង្គ5 1បារៈបារង្គាហេតាំងទ្រាំដែលមានម្ចាស់គេហួងហែងពីបរិយបរគាហេតសញ្ញិតាសេចក្តីដឹងថាទ្រាំដែលម្ចាស់គេហួងហែងរក្សាពិថៃយាចិត្តតាំងចិត្តគិតនឹងលួច4ឧបកម្មជាយាមនឹងលួច5តេអ្នកហារណាំងលួចបានមកដោយការជាយាមនោអតនីទានាមានមូល3លោភមូ1ទោសមូ1និងមោហមូ1អតនីទានាមានអារម្មណ៍គឺសន្មួយនិងសង្ខាមួយអតនីទាមានទ្វាពីរគឺយាទ្វាមួយនិងវចីទ្វាមួយចាអញ្ចឹងយើងដូចថារបស់ហ្នឹងមានយើងដឹងថាមិនមែនជារបស់យើងតែបានណាចាយើងដឹងថាជារបស់អ្នកដតីមិនចឹងហ៎លោកយាយចាដែលយើងដូចថានិយាយខ្លាំងមើងសួរខ្ញុំមិញហ្នឹងណាចាយើងដឹងថារបស់គេទុកចោលហើយប៉ុន្តែយើងដឹងប្រកាសថារបស់ហ្នឹងមិនមែនជារបស់យើងដល់អញ្ចឹងហើយស្រឡាញ់សិលឬស្រឡាញ់របស់ដែលគេទុកចោលហ្នឹងយើងសួរខ្លួនឯងមើលចាបើស្រឡាញ់សិលហើយកុំថារបស់មកគ្មានតម្លៃរបស់មានតម្លៃក៏ដោយយើងនឹកឃើញថាមិនមែនរបស់អាត្មាអញទេរបស់ហ្នឹងក៏វាថោកជាងសិលរបស់អាត្មាអញដែរយើងយកមាសប្រាក់ពេជ្រកែវកងទៅទិញភ្នែកកុំឲ្យខ្វាក់បានទេចាយើងយកមាសពេជ្រកែវកងទៅទិញដៃជើងកុំឲ្យខ្វិនខ្វងបានទេចាអញ្ចឹងយើងត្រូវស្រឡាញ់សិលកុំចង់បានរបស់នោះទោះបីជាគេបោះចោលក៏ដោយគ្មានគេហួងហែងក៏ដោយប៉ុន្តែយើងដឹងថាមិនមែនជារបស់យើងអញ្ចឹងយើងកុំបដូរសិលកុំលះចោលសិលកុំធ្វើឲ្យសិលងាប់យើងត្រូវតែធ្វើឲ្យការទ្រុះសិលនឹងស្លាប់ទៅញ៉ាងឲ្យសិលអត្តនានឹងកើតឡើងដាប់តន់ដែរលោកតាលោកយាយទាំងអស់គ្នាចាដល់លោកយាយគាត់សួរអញ្ចឹងទៅខ្ញុំបញ្ជាក់ទៅដើម្បីឲ្យលោកតាលោកយាយយល់ថាសិលនេះមានតម្លៃណាស់ដូចជាតសៈឧបាសកអញ្ចឹងព្រះជាដាក់អញ្ញាសម្លាប់ហើយតែតសៈឧបាសកថាជីវិតនេះមុននឹងក្រោយគ្រងនឹងស្លាប់ចាប៉ុន្តែជីវិតរបស់សិលចាយើងធ្វើម៉េចកុំឲ្យគាត់ស្លាប់ព្រោះអីជីវិតរបស់សិលនឹងជាដំណរបន្តរហូតដល់យើងបានសម្រេចមគ្គផលណាលោកតាលោកយាយទាំងអស់គ្នាឲ្យយល់ណាចាតម្លៃនៃសិលនឹងគឺមានតម្លៃណាស់អញ្ចឹងបានគេថាសិលបារមីសិលឧបបារមីសិលបរមត្ថបារមីតែយើងកុំថាដល់តែសិលឧបបាសិលបារមត្ថត្រឹមតែសិលបារមីធម៌នឹងពិសេសណាស់អាចឈ្នះកិលេសការសិក្សារៀនសូត្រនេះមិនមែនឲ្យឈ្នះអ្នកដទៃទេណាលោកតាលោកយាយសំខាន់ពីអវាទរបស់ពុទ្ធដែលយើងស្ដាប់សិក្សារៀនសូត្រចាប់បដិបត្តិតាមយកឈ្នះចិត្តដែលកំពុងបីបាច់គាត់ដោយសារបច្ច័យទាំងឡាយ4ដាប់តន់នេះលោកតាលោកយាយទាំងអស់គ្នាចាយើងយកឈ្នះដល់អ្នកដទៃមិនឈ្មោះថាឈ្នះទេយើងឈ្នះអ្នកដទៃឈ្មោះថាចាញ់គ្រប់អនេកជាតិណែបើសិនយកឈ្នះចិត្តដែលកំពុងឧបត្ថម្ភដោយបាយទឹកនំចំណីនេះទីដីទីអង្គុយសម្លៀកបំពាក់ស្លៀកពាក់ឲ្យគាត់ណារាល់ថ្ងៃហ្នឹងឃើញទេចាគឺថាថែទាំអត្តភាពនេះប៉ុន្តែបើសិនជាយើងមិនបណ្ដោះសិលឲ្យកើតទេហ្នឹងច្បាស់ជាចាទាស័យទាសារបស់កិលេសនឹងការនឹងផុតទេទៅធ្វើទាស័យទាសារបស់កិលេសនៅក្នុងអបាយភូមិក៏មានចាចុះបើយើងបំរើតែភ្លើងទោសៈអញ្ចឹងទៅកើតជានរកទៅត្រាំក្នុងភ្លើងខ្ទះទៅក្នុងច្បាប់លោកសំដែងនៅក្នុងធម្មបទមួយនោះថាគ្រាន់តែមួយលិចនឹង30000ឆ្នាំមិនដែតមកវិញពីភ្លើងខ្ទះហ្នឹង30000ឆ្នាំឃើញទេគិតទៅទាំងលិចទាំងដែត60000ឆ្នាំណាលោកតាលោកយាយគិតមើលតើពិបាកយ៉ាងណា ណាហ្នឹងរឿងសត្វនរកដែលថាការជំនាន់ព្រះពុទ្ធជាម្ចាស់ពនាមកសបៈចាដែលជាកូនសទ្ធិលោកទេលោកយាយលោកតាចាដល់អញ្ចឹងបិតាហ្នឹងគាត់ថាដូចថាសទ្ធិនឹងឯងគាត់ដែលមានទ្រព្យសម្បត្តិហ្នឹងមិនហ៊ានចាយវាយប្រសល់ទុកឲ្យកូនអាណិតកូនហើយដល់ឪពុកម្ដាយនឹងស្លាប់ទៅកូននឹងឯងកូនទាំង4នាក់ហ្នឹងគឺតាំងកុំធ្វើល្ងងដូចម៉ែឪយើងស៊ីចាយអស់ចាមិនបាច់ឲ្យពីណាទេកុំល្ងងដូចម៉ែឪយើងចាយើងស៊ីចាយអស់ដល់ស៊ីចាយអស់គាត់ប្រព្រឹត្តតាមអំពើលបែងពាលាសពបែបយ៉ាងទាំងអស់ដាច់សិលមានអីរហូតដល់អស់ទ្រព្យសម្បត្តិហើយធ្វើឲ្យអ្នកស្រុកភូមិនេះគេខឹងគេមិនពេញចិត្តមិនត្រូវចិត្តអត់អាហារចារហូតដល់ស្លាប់ទៅកើតជានរកញ៉ាតែមានអីថ្ងៃមួយនោះប្របាទបសិនតិកោសលក៏ឃើញមហាប្រពន្ធរបស់អាមាត្យនឹងស្អាតដឹកឃើញចង់បាននោះចាអញ្ចឹងយប់នឹងដេកមលក់បកម្លហើយទេចៃដន្យសត្វនរកនោះឯងដែលគាត់លិច30000ឆ្នាំមកចាឲ្យគាត់អណ្ដែតមកវិញនោះគាត់គិតថាបើសិនជាអញផុតពីភ្លើងនរកនឹងអញនឹងប្រាប់គេទាំងឡាយថាកុំធ្វើបាបពួកបាបពិបាកណាស់នរកមួយនោះថាខ្ញុំជប់ហើយខ្ញុំនឹងបំពេញបុណ្យចាសេះតែនឹកអញ្ចឹងដល់ទៅពេលវាផុសឡើងអញ្ចឹងទៅស្រែកដូចថាទុសាក់យ៉ាបានតែមួយម៉ាត់ហ្នឹងលិចភ្លឹបទៅវិញទៀតហើយចាដល់លិចភ្លឹបទៅវិញទៀតទៅអូយពីប្របានប៉ាសេនតិកោសលយប់ហ្នឹងគាត់ដេកអត់លក់គាត់លឺសំឡេងនឹងស្រែកចាដល់លឺសំឡេងស្រែកគាត់ថាអីមានហេតុអីចេះអត់តបាតក្នុងនគរទេហៅពួកព្រាមទាំងឡាយមកឲ្យទោះទាយព្រាមនឹងអត់មានបញ្ញាចាព្រាមនឹងមានអវិជ្ជាមានតែដឹងហេតុផលអីហ្នឹងដូចពុទ្ធអីណាអូអត់តបាតហើយចាចាប់គោ100សេះ100ជ្រូក100មកសម្លាប់បូជាយ៉ាញ់ចឹងហ่าមិនថាខ្សែគប់នៅល្ងិតបានល្ងិតណាចាចាប់មនុស្សស្រីមនុស្សប្រុសអីចឹងទៅចាគោក្បីដំរីសេះមួយមុខ100មួយមុខ100មកសម្លាប់ទៅបូជាយ៉ាញ់ចាមានអីនាងមូលកានោះជាអគ្គមហេសីជាឧបាសិកាជ្រះថ្លានឹងគុណបរតនត្រ័យសិតតែភ្ញាក់ឡើងអីចង់លឺសំឡេងអីអ៊ូអសបើមិនយំស្រែកអីកកកកាក់ទាំងសត្វទាំងមនុស្សចាក៏សួរគេឯងថាអូព្រះរាជាយុគមិញសុបិននិមិត្តឲ្យព្រាមនឹងកាត់សេចក្តីទៅថាមានអត្តបានត្រូវតែចាប់ពពួកសត្វមនុស្សមួយមុខ100មុខ100មកធ្វើឃាតចឹងទៅដើម្បីកុំឲ្យមានអន្តរាយអត្តបាតក្នុងនគរមានអីនាងនឹងក៏ភ័យទទួលដល់ព្រះរាជានឹងចាថាបើថាចង់ធ្វើឃាតអមិចមកទៅជួបពុទ្ធសិនចាដល់ជួបពុទ្ធទៅពុទ្ធជាម្ចាស់លោកមានសមណចក្ខុចាលោកមានចក្ខុទឹកយល់នៅហេតុផលក៏បញ្យល់ប្រាប់ទៅថានេះគឺជាសម្លេងរបស់សត្វនរកដែលពីដើមជាកូនសទ្ធិប្រព្រឹត្តនៅអំពើបាបមិនសន្សំបុណ្យមានសម្លាប់មានលួចមានប្រព្រឹត្តចាក្បត់ចិត្តស្វាមីភរិយាទៅលួចប្រពន្ធកូនគេអីចឹងទៅអាងតែខ្លួនមានលុយមានកាក់អីចឹងទៅកុហកបោកប្រាស់ផឹកស្រាលលេលលោអីចឹងទៅចាអញ្ចឹងទោសហ្នឹងអាចធ្លាក់ក្នុងអបាយភូមិអញ្ចឹងហើយគាត់ត្រាំនៅក្នុងហ្នឹង6ឆ្នាំហើយទាំងលិចទាំងអណ្ដែតហើយគាត់នឹកក្នុងចិត្តហ្នឹងស្រែកពាក្យហ្នឹងថាខ្ញុំហ្នឹងមានបាបសម្បើមណាស់ពិបាកណាស់ក្តៅណាស់ប្រាប់ឲ្យយើងទាំងអស់គ្នាលឺឲ្យព្រះរាជាហ្នឹងលឺទៅកុំឲ្យធ្វើអញ្ចឹងយ៉ាមានអីព្រះរាជានឹងលឺពុទ្ធព្រះអង្គទ្រង់សម្ដែងអញ្ចឹងទៅភ័យហ្មងថាអញ្ចឹងធ្វើម៉េចទៅធ្វើម៉េចទៅពួកអីលឺថាសត្វនរកហ្នឹងពិបាកអញ្ចឹងហ៎បានព្រះរាជានឹងពន្យល់ចាឲ្យលែងពពួកសត្វទាំងអស់ឲ្យឲ្យសមាទានសិលអីចឹងរក្សាសិលឲ្យបានល្អអញ្ចឹងទៅចាអញ្ចឹងបានថាតំណឹងអីយើងអាចដឹងថាប្រកបជាមួយអកុសលគឺវាធ្លាក់ទៅក្នុងកំណើតអញ្ចឹងដល់បានទេលោកតាលោកយាយទាំងអស់គ្នាចាអញ្ចឹងគួរយល់អញ្ចឹងមានឆ្ងល់អីទៀតដែរចាសួរលោកតា ក្នុងសិក្ខាបទទី1តែដែលខ្ញុំដឹងថាខ្ញុំជួយដល់សង្គ្រោះពីសត្វកង្កែបនិងពស់ដែលเราមានធម៌មេត្តាចំពោះសត្វកង្កែបក៏ដេញសត្វពស់នឹងមិនឲ្យចិត្តដែលសត្វកង្កែបឯតែអត់បានសម្លាប់ទាំងអស់តើបាបតែអត់ ចុះបើលោកតាមានមេត្តាទៅហើយមានតបាបអីលោកតាអានេះចេះណាលោកតាអាយើងធ្វើឲ្យពស់ហ្នឹងវាអត់មានពៀចាពស់ខឹងចង់ហូបអង្កើបចាអញ្ចឹងយើងជួយគាត់បានពស់ហ្នឹងក៏គ្នាវាអត់ចំណេញមែនតែទោសៈរបស់គាត់នោះចាយើងអាចជួយជានិស័យមួយអញ្ចឹងលោកតាកុំឲ្យមានពៀជាមួយនឹងសត្វហ្នឹងអត់មានទោសអីទេ។ ចាវាជាបុណ្យកុសលដែលមានមេត្តាណាចាប៉ុន្តែបើយើងជួយបានជួយមិនបាននឹងធ្វើម៉េចចានេះជាហេតុផលរបស់សត្វនោះឯងអញ្ចឹងណាចាមានអីទៀតដែរលោកតាលោកយាយនេះសល់បន្តិចទៀតនឹងចប់ហើយចាថ្ងៃនេះពន្យល់បានសិក្ខាបទ2ចាពួកយើងមានឱកាសខ្លីណាតាមពិតខ្ញុំត្រូវទៅជួយ3ថ្ងៃទេចាពួកអីខ្ញុំថ្ងៃ8ហ្នឹងខ្ញុំតែងតែនៅកន្លែងខ្ញុំមានកិច្ចសមាទានទុដង3ថ្ងៃប៉ុន្តែនឹកឃើញថាហើយខ្ញុំជួយ5ថ្ងៃដូចលោកយាយមានប្រសាសន៍ចោះណាចាអញ្ចឹងបានថាអញ្ចឹងលោកតាលោកយាយទាំងអស់គ្នាណាខំសិក្សារៀនឲ្យយល់ពួកអីអត្តភាពនេះបើប្រព្រឹត្តមិនត្រឹមត្រូវប្រព្រឹត្តខុសគ្រប់អនេកជាតិចាបើសិនជាយើងយល់ត្រូវគឺត្រូវគ្រប់អនេកជាតិអញ្ចឹងឯងក្នុងផុតកັບយើងនេះពុទ្ធអស់4ព្រះអង្គហើយណាលោកយាយអញ្ចឹងប្រៀបដូចជាព្រះអាទិត្យនឹងវាអស់ស្ដង់គុតហើយបានតែវាចិត្តលិចហើយហើយបើសិនជាលោកតាលោកយាយក្តីខ្ញុំក្តីយើងមិនបណ្ដុះសិលបញ្ញាឲ្យកើតទេវាអាចវិនិច្ឆ័យក្នុងផុតកັບនឹងដោយសារភ្លើងបល័យកាប់ទឹកបល័យកាប់ចាខ្យល់បល័យកាប់អញ្ចឹងចាអញ្ចឹងបានថាអុយសប្ថ្ងៃនេះភ្លើងកិលេសហ្នឹងវាបល័យរាល់ថ្ងៃហ្នឹងនេះចាឲ្យវិនិច្ឆ័យកុសលធម៌អញ្ចឹងទៅណាវាត្រូវតែវិនិច្ឆ័យទៅក្នុងអនាគតចាអញ្ចឹងយើងធ្វើឲ្យភ្លើងទុកនិងភ្លើងកិលេសហ្នឹងជាពិសេសកិលេសហ្នឹងយើងស្គាល់គាត់ហ្នឹងយើងធ្វើឲ្យគាត់រលត់នៅភ្លើងហ្នឹងបដើអញ្ចឹងទៅចាឲ្យវាស្ងប់ខ្លះទៅបានយើងនឹងក៏វាស្ងប់ផុតចាក់ពីទុកសោករោគភ័យចង្រៃក្នុងអបាយភូមិបង្កើតជាមនុស្សយើងអាចសំបុនបន្តទៅទៀតកាប់តន់ដែរលោកតាលោកយាយទាំងអស់គ្នាចាអញ្ចឹងយល់ហ៎អត់មានអីទៀតទេហ៎បើមានអី ក្រោយនិយាយទៅក្រោយទៀតអត់ និយាយអត់ទេហ៎ចាអញ្ចឹងចាស់មានប្រសាសន៍ចាថាម៉េចនិយាយអញ្ចេះណាលោកយាយណាដូចខ្ញុំជម្រាបចឹងណាយើងមើលសបកគាត់ហ្នឹងបែកមិនបែកចាបើអត់បែកទេកុំណាលោកយាយណាអញ្ចេះលោកយាយយើងកុំគិតអញ្ចឹងណាលោកយាយណាយើងគិតថាយើងអង្គាសចាលោកយាយស្រឡាញ់សិលហើយស្រឡាញ់ចង់ប្រសាបខ្មោចពងមាន់ពងទាហ្នឹងលោកយាយស្រឡាញ់សិលឬក៏ចង់ហូបអើបើស្រឡាញ់សិលទេអង្គាសកុំប្រសាវាគ្មានប្រមាណទេលោកយាយគិតមើលគ្រាន់តែប្រសាខ្មោចពងទាហ្នឹងតាំងពីដឹងក្តីហ្នឹងដឹងអស់ប្រមាណមួយថ្ងៃអស់ដែរមួយលោកយាយអស់អញ្ចឹងដល់ទៅ365ថ្ងៃយើងត្រូវអស់មួយឆ្នាំអស់365ខ្មោចពងទាអញ្ចឹងលោកយាយអាយុ20ឆ្នាំហើយល្មមឆ្អែតអាយុ50ឆ្នាំហើយល្មមឆ្អែតហើយមិនអញ្ចឹងមែនទេត្រូវហើយលោកយាយមានប្រសាសន៍សួរអញ្ចឹងវាជាបញ្ហាមួយដើម្បីឲ្យមិត្តពធយើងយល់ទាំងអស់គ្នាណាលោកយាយណាចាជាបុណ្យកុសលចាំបានខ្ញុំថាលោកយាយលោកតាដូចថាលើកអញ្ចឹងទៅយើងបានយល់រឹតទៅយល់ទៅទៀតលោកអ្នកដែលមិនបានយល់គឺគាត់យល់ដើម្បីញ៉ាំងចិត្តឲ្យស្រឡាញ់សិលព្រោះសិលហ្នឹងឯងអ្នកកសាងអត្តភាពជាមនុស្សណាលោកតាលោកយាយចាបើសិនជាគ្មានសិលយើងមិនអាចបង្កើតជាកូនមនុស្សបានទេច្បាស់ជាកើតកូននរកប្រែតទេរិឆានអសុរកាយហើយអញ្ចឹងគួរយល់ទាំងអស់គ្នាចាអញ្ចឹងទោះបីជាយើងហ្នឹងឮគេថាមិនក៏ដោយបើសិនជាពងទាពងមាន់ហ្នឹងវាអត់ទាន់បែកសបកទេកុំទិញភាសាឲ្យសោះដាក់ទាន់នៅទាំងអស់គ្នាចាពួកអីពួកយើងអង្គីហើយយើងអ្នកមានសិលយើងអង្គីហើយអីមានជីវិតអត់ណោះអីហ៎ចាតែមានអង្គាសអញ្ចឹងហើយកុំពុទ្ធជាម្ចាស់ព្រះអង្គសម្ដែងហើយតែឃើញនឹងមួយឮនឹងមួយអង្គាសមួយកុំពិសាឲ្យសោះ ខ្ញុំអញ្ចឹងដែរមានពួកមិនទៅមេរៀនមកហើយពួកយើងចាស់ចាស់ ថាម៉េចលោកយាយស្ដាប់មិនបាន តែអំពើ មានពួកពឹសងាប់ហើយតែយើងយកទៅអត់គឺយើងទៅគឺពួកមានតូអត់ តែគាត់មេគាត់ស្លាប់ហើយកូននោះក៏ស្លាប់ដែរចាគាត់នោះក៏ស្លាប់ដែរចាពងកពឹសហ៎ចាបើសិនលោកយាយអង្គាសយកទៅប្រឡែងចោលទៅកពឹសមួយហ្នឹងមិនឆ្អែតប្រមាណទេ។ ច្រើនក៏ដោយយាយបើសិនលោកយាយអង្គាអញ្ចឹងកុំប្រសាបើមិនអង្គាទេតអូតែគាត់ស្លាប់ហើយពងកពឹសហ្នឹងក៏ស្លាប់ដែរហ្នឹងវាប្រសាចោះចាចាយល់យល់ចាចាចាអញ្ចឹងណាលោកយាយលោកតាទាំងអស់គ្នាណាដូចខ្ញុំជម្រាបចឹងណាដូចបាសិកាគាត់មានប្រសាសន៍ថាឥឡូវខ្មោចមន់ហ្នឹងយើងទិញមកហើយក្នុងពោះខ្មោចមន់ហ្នឹងគាត់មានពងអញ្ចឹងយើងទិញមកដោយអញ្ចឹងហើយក៏អត់ទាន់បែកសបកតែគួរភាសាមិនគួរបើយើងអង្គាសថៃមានជីវិតទេកុំភាសាវាមិនអាយុវែងទេចាអញ្ចឹងកុំបដ ாய் ទេណាលោកយាយបើអង្គាសទេកុំភាសាចាវាគ្មានធ្វើឲ្យធំធាត់បណ្ណាទេទោះបីរបស់ឆ្ងាញ់ពិសាយ៉ាងណាក៏ដោយទោះបីជាអាហារទឹកក៏ដោយទេវតាក៏នៅតែស្លាប់ដែរសូមអនុមោទនាចាសំខាន់គឺយើងស្រឡាញ់សិលណាលោកយាយណាចាស្រឡាញ់សិលតាំងគីហើយកុំពិសាឲ្យសោះចាឲ្យតាំងគីឃើញលឺកុំចាបើយើងរស់មួយថ្ងៃមួយថ្ងៃឲ្យតែមានសិលប្រសើរយាយបើសិនជាយើងខ្វះសិលហើយគឺពិបាកណាស់ទុកទូមនោលំបាកកាយលំបាកចិត្តដោយសារគេបៀតបៀនវាយជេរចាឬក៏ដោយប្រការផ្សេងផ្សេងរោគាព្យាធិវាពិបាកបើយើងដឹងពិបាកអញ្ចឹងហើយយើងត្រូវរក្សាសិលឲ្យបានល្អចាអញ្ចឹងចាអញ្ចឹងគួរយល់ទាំងអស់គ្នាណាបើថាមិនយល់អ្ម៉េចយើងនឹងលោកយាយលោកតាយើងត្រេះរិះពិចារណាមកយប់តភ្លឺទៀតទៅយើងជួបគ្នាក្នុងថ្ងៃស្អែកទៀតចាអញ្ចឹងសូមអនុមោទនាចាអញ្ចឹងការស្ដាប់សិក្សារៀនសូត្រក្នុងវេលាពេលនេះប៉ុណ្្នឹងចោះហើយខ្ញុំកណាខ្ញុំក៏សូមបេតាអធិស្ឋានក្នុងសំណាក់គុណម្ចាស់គ្រប់ព្រះអង្គដែលនៅក្នុងវត្តនិងលោកតាលោកយាយសិលវ័នសិលវតីឧបាសកឧបាសិកាក្រែងលោកខ្ញុំកណាខ្ញុំលើកយកនៅពាក្យជាការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធតកតងនឹងទ្វា6តកតងសិលយកមកបញ្ជាក់ប្រគេនជូនក្រែងលោកស្ដាប់ទៅខុសអភិស្រ័យត្រង់ចំណុចណាមួយព្រោះសតិនិងបញ្ញារបស់ខ្ញុំកណាខ្ញុំមិនទាន់ចាស់ខ្លារវាងពាក្យបញ្ជាក់មិនបានដោយល្អចាស់បញ្ញាមិនទាន់ល្អិតជ្រាលជ្រៅអញ្ចឹងអ្វីដែលជាទោសជាកំហុសខ្ញុំកណាខ្ញុំបានឃើញទោសកំហុសទាំងអស់នោះចានឹងមានសិលវិន័យជាគ្រឿងសង្រួមអញ្ចឹងការស្ដាប់សិក្សារៀនសូត្រក្នុងវេលាពេលនេះប៉ុណ្ណឹងចោះហើយយើងនឹងធ្វើកិច្ចហើយខ្ញុំថ្ងៃនេះសំមិញនោះប្រញាប់ពេកអស់កម្លាំងផងថ្ងៃនេះខ្ញុំនឹងនាំមិត្តពធយើងសម្ដែងពីទោសសរុបទាំងអស់គ្នាព្រោះធ្លាប់ការសិក្សានឹងកន្លែងរត់ដងនៃមិត្តពធធ្លាប់ទៅអីរាល់ថ្ងៃតែងតែសម្ដែងសិលដើម្បីដុសខាត់ចិត្តព្រោះអារឿងទោសមិនមែនថាមិនមានទេរាល់ថ្ងៃចាយើងមិនចង់ទេប៉ុន្តែរាល់នៃចិត្តដឹងហ្នឹងគឺវាតែងតែកើតអញ្ចឹងខ្ញុំនឹងនាំកម្មាទោសទាំងអស់គ្នាណា។